កម្ចីខាងមីក្រូហិរញ្ញវត្ថុហ្នឹងគឺល្អសម្រាប់អ្នកដែលចង់ពរិជីវកម្មព្រោះកណាខាងបុគ្គលិកគាត់មកគាត់តែងតែប្រឹក្សាមួយយើងថាកម្ចីយើងហ្នឹងយកទៅដើម្បីអភិវឌ្ឍអាជីវកម្មរបស់យើងហ្នឹងចាប់ផ្ដើមអាជីវកម្មដំបូងយើងនៅខ្វះទុនដែរមានទុនខ្លួនឯងខ្លះហើយនឹងខ្ចីថាបានមីក្រូហិរញ្ញវត្ថុខ្លះទី1យើងតភ្លើងឲ្យធំជាងហ្នឹងហើយយើងទិញម៉ាស៊ីនលីងហើយម៉ាស៊ីនខ្ចប់ហើយនឹងទិញវត្ថុធាតុដើមខ្លះពេលដែលយើងធ្វើបានហើយយើងលក់អត់ទាន់មានទីផ្សារធំនៅឡើយទេដល់អញ្ចឹងយើងចាប់ផ្ដើមរកទីផ្សារបន្ថែមពេលដែលវិបត្តិ COVID មកដល់យើងក៏ជួបបញ្ហាអញ្ចឹងយើងអាចយកទំនិញយើងទៅលក់ខាងក្រៅបានទេបន្ទាប់មកទៀតស្ថានភាព COVID វាយើងធូរស្រាលមកបន្តិចដល់ពេលអញ្ចឹងយើងចាប់ផ្ដើមគិតថាតើជីវកម្មយើងត្រូវដើរទៅណាទៀតអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមគិតជាមួយស្ថាប័នមីក្រូរ៉ានថូតនោះដើម្បីសុំកម្ចីគាត់ដើម្បីយើងប្រតិទីផ្សារនៅសម័យ COVID នឹងខ្ញុំជំរាបគាត់ថាសម័យនេះវាជួបការលំបាកប៉ុន្តែវាជាឱកាសសម្រាប់ខាងខ្ញុំបើក្រុមហ៊ុនផ្សេងៗគេផ្អាកលក់ជាឱកាសសម្រាប់យើងដើរលក់យើងនឹងទៅដើរទីផ្សារបានមកយើងវិញ COVID វាអត់បានបញ្ចប់ទេប៉ុន្តែយើងបានពង្រីកទីផ្សារនៅក្នុងនឹងដោយសារវាធូរស្រាលអញ្ចឹងយើងទៅលក់នៅតាមខេត្តរមួយថ្មីថ្មីបន្ថែមអ្នកគាំទ្រនិងអតិថិជនដែលលក់ទំនិញយើងហ្នឹងគឺកើនឡើងជីវភាពយើងក៏ល្អយើងអាចមានលទ្ធភាពឲ្យកូនទៅរៀនសាលាឯកជនឲ្យគាត់រៀនអង់គ្លេសបន្ថែមហើយគិតថាអាជីវកម្មមួយនេះវាជួយដល់គ្រួសារហើយនឹងអ្នកមកធ្វើការឲ្យយើងគាត់មានលទ្ធភាពបានចំណូលគ្រប់គ្រងគ្រួសារពួកគាត់ថែមទៀតកម្ចីខាងមីក្រូហិរញ្ញវត្ថុហ្នឹងគឺល្អសម្រាប់អ្នកដែលចង់ពរិជីវកម្មព្រោះកណាខាងបុគ្គលិកគាត់មកគាត់តែងតែប្រឹក្សាមួយយើងថាកម្ចីយើងហ្នឹងយកទៅដើម្បីអភិវឌ្ឍអាជីវកម្មរបស់យើងហ្នឹងហើយការបង់សងអីគេមានតារាងច្បាស់លាស់មានតម្លៃការប្រាក់វាទាបហើយការបង់ក៏វាស្រួលពេលដែលយើងយកលុយមីក្រូហិរញ្ញវត្ថុយើងគិតថាទី1ទុនយកមកប្រើទៅលើអីហើយទី2យកទៅធ្វើហ្នឹងគឺទទួលបានចំណេញយ៉ាងម៉េចដើម្បីយើងបង់សងទៅខាងគេវិញហើយលទ្ធភាពដែលយើងរកមកហ្នឹងចំណេញអាចបង់ទៅគេតាន់ពេលវេលាអត់អញ្ចឹងឲ្យគាត់គិតរឿងហ្នឹងឲ្យច្បាស់ចាំគាត់ខ្ចីដើម្បីពរិយាជីវកម្ម